ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ JBL សូរូមទូនមុខសាយលីវីដេអូនេះគឺខ្ញុំសូមលើកយកនូវសោនបាចំនួនថ្មីមកជម្រាបជូនបងប្អូនទាំងអស់គ្នានេះគឺជាសោនបា 9.1 ដែលទើបនឹងមកដល់ថ្មីដែលរូបរាងរបស់វាគឺវាខុសប្លែកអំពីសោនបាមុនបាទហើយវាមិនត្រឹមតែខុសប្លែកតែរូបរាងទេចំពោះគុណភាពសំឡេងគឺក្រុមហ៊ុន JBL ក៏បានធ្វើការអាប់ដេតថ្មីដែរបាទវាគួរឲ្យទាក់ទាញចិត្តណាស់សម្រាប់បងប្អូនដែលចូលចិត្តទស្សនាភាពយន្តឬក៏ស្ដាប់តន្ត្រីបាទចំពោះ Soundbar 9.1 នេះគឺវាអាចបញ្ចេញនៅគុណភាពសំឡេងប្រភេទ 3D បាទបាទអញ្ចឹងចំពោះ Soundbar មុនគឺវាបញ្ចេញគុណភាពសំឡេងត្រឹមតែ HD ទេក៏ប៉ុន្តែ Soundbar 9.1 នេះគឺវាអាចបញ្ចេញនៅសំឡេងប្រភេទ 3D បាទបាទអញ្ចឹងសំឡេងរបស់វាគឺវាមានន័យថាវាច្បាស់ខ្លាំងមែនទែនបងប្អូនបាទហើយចំពោះកម្លាំងវ៉ាត់របស់ Soundbar 9.1 នេះគឺរហូតដល់820វ៉ាត់ឯណោះអញ្ចឹង Soundbar មួយនេះគឺវាពិតជាកម្លាំងរបស់វាគឺវាពិតជាធំមែនទែនបាទហើយគុណភាពសំឡេងរបស់វាគឺឮខ្លាំងបាទគឺវាខុសប្លែកអំពី Soundbar JBL មុនបាទចំពោះបាខាងលើរបស់ 9.1 គឺវាមាន overler រហូតដល់9គ្រាប់បាទហើយវាមានធុងសាប់មួយគ្រាប់ធុងសាប់នោះគឺវាមានទំហំ2តកន្លះបាទចំពោះបាខាងលើក្រុមហ៊ុន JBL គឺបានបំពាក់មកនៅ speaker ចំនួន2គ្រាប់ទៀតដែល speaker នេះគឺជាប្រភេទ speaker wireless ដែលបងប្អូនអាចភ្ជាប់ជាមួយបាខាងលើរបស់វាក៏បានឬក៏បងប្អូនដកចេញពីបាខាងលើរបស់វាក៏បាននៅពេលដែលបងប្អូនទស្សនាភាពយន្តគឺបងប្អូនចង់បាននៅសំឡេងបែប surround sound ជុំវិញខ្លួនរបស់បងប្អូនគឺបងប្អូនត្រូវតែយកអាកូន speaker សងខាងរបស់វានេះយកទៅដាក់នៅខាងក្រោយរបស់បងប្អូនខាងឆ្វេងមួយហើយនឹងខាងស្ដាំមួយបាទអ្វីដែលគួរឲ្យទាក់ទាញចំពោះ Soundbar 9.1 នេះគឺក្រុមហ៊ុន JBL គឺបានបំពាក់មកនៅបច្ចេកវិទ្យាថ្មីដែលមានឈ្មោះថា Dolby Atmos បាទអញ្ចឹង Dolby Atmos គឺវាអាចបញ្ជូននៅសំឡេងខាងលើដែលមានសកម្មភាពនៅក្នុងរឿងអញ្ចឹងដូចជាយន្តហោះអីហ្នឹងហោះពីលើអីហ្នឹងបងប្អូនបាទវានឹងបញ្ចេញសំឡេងឲ្យបងប្អូនឮភ្លាមបាទត្រង់ហ្នឹងគឺវាពិតជាពិសេសមែនទែនចំណុចហ្នឹងណាបងប្អូនត្រង់ថាសោនបាសផ្សេងគឺវាអត់មានទេបាទត្រង់ចំណុចនេះឥឡូវបងប្អូនមកសាកស្ដាប់នៅសំឡេងសោនបា 9.1 នេះទាំងអស់គ្នាបាទខ្ញុំនឹងសាកតែសំឡេងឲ្យបងប្អូនស្ដាប់ទាំងអស់គ្នាបាទបាទជាចុងក្រោយបើសិនជាបងប្អូនចង់មកសាកសំឡេង Soundbar 9.1 នេះផ្ទាល់គឺបងប្អូនអាចមកកាន់ JBL សូរូមទូនមុខផ្សាយលីបានឬក៏បងប្អូនតាក់ទងតាមលេខទូរស័ព្ទ0987767448បាទហើយមួយខ្សែទៀត017767448អរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះ